វីដេអូមួយនេះសម្រាប់បងប្អូនដែលកំពុងតែស្វែងរកដុំសាកដែលអាចសាកចេញបានល្បឿនលឿនណាហើយសម្រាប់ល្បឿនសាកនេះគឺល្បឿនសាកដែលមានស្តង់ដារណាមានបន្តត្រឹមត្រូវគឺ PD 45វ៉ាត់អញ្ចឹងពាក្យថា PD ហ្នឹងគឺ power delivery គឺជាបន្តស្តង់ដារច្បាស់លាស់ត្រឹមត្រូវនៅពេលដែលអ្នកទាំងគ្នាសាកគឺអត់ធ្វើឲ្យប៉ះពាល់ទៅដល់ឧបករណ៍របស់បងប្អូនទេហើយចំណុចដែលពិសេសណាគឺជាដុំសាកដែលមាន brand ត្រឹមត្រូវមានក្រុមហ៊ុនច្បាស់លាស់ជាក់ស្ដែងគឺជាដុំសាករបស់ក្រុមហ៊ុន Vigomi ដែលខាងយើងក៏មានការធានាផងដែរគឺធានាជូន6ខែណាអញ្ចឹងសម្រាប់ឧបករណ៍ដែលមានការធានាគឺអ្នកទាំងគ្នាប្រើប្រាស់ដៃទំនុកចិត្តតែម្ដងនៅពេលដែលមានបញ្ហាអ្នកទាំងគ្នាយកមកវិញមកយើងនឹងឆែកជូនហើយបើសិនជាមានបញ្ហាគឺយើងនឹងដូរថ្មីតែម្ដងហើយសម្រាប់ដុំសាកនេះមានរន្ធ2អ្នកទាំងគ្នាមាន Type A ជាមួយនឹង Type C អញ្ចឹងអ្នកទាំងគ្នាអាចប្រើប្រាស់បានពីរឧបករណ៍នៅក្នុងពេលតែមួយជាមួយនឹងកម្លាំងសាក PD 45វ៉ាត់ទោះបីជាអ្នកទាំងគ្នាប្រើប្រាស់ពីរឧបករណ៍ក្នុងពេលតែមួយក៏ដោយក៏ដុំសាកនេះនៅតែអាចសាកចេញបានល្បឿនលឿនអញ្ចឹងដូចជាអត់មានអីច្រើនទេបើសិនជាអ្នកទាំងគ្នាចាប់អារម្មណ៍ជាមួយដុំសាកនេះអ្នកទាំងគ្នាអាចបញ្ជាទិញបានអរគុណ។